រាជទេសួរបងប្អូនខ្ញុំបដាវិលត្រឡប់មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទបញ្ញាមរតទៀតហើយកាលពីម្សិលមិញគឺយកបានថតបន្តទេបងដោយសារតែ memory វាមានបញ្ហាដល់ពេលទៅក៏ខ្ញុំចាប់ដើមយកទូរស័ព្ទដូចជាចាប់ប្លង់មួយចំនួនដូចជាបងបានឃើញវីដេអូចឹងគឺប្រហែលជាខ្ទង់30-40ប្លង់ក្រោយហ្នឹងគឺមានអារម្មណ៍ថាបបាក់មើលមែនតើដោយសារតែវាអត់ច្បាស់វារៀងបែកណយវារៀងក្រហមចឹងខ្ញុំអត់ចូលចិត្តទេដោយសារតែអត់ដែរប្រើទូរស័ព្ទបងទៅពេលទៅពិបាកថតចឹងក៏សម្រាប់ចិត្តថាពេលយប់ហ្នឹងក៏ត្រឡប់ទៅផ្ទះវិញដើម្បីយើងទៅផ្ទះព្រលឹមឡើងទៅរោងឌីទៅរោងឌីហើយឌីជួយសារ៉េរិសាតា memory វាលុបអត់កើតដល់ពេលលុបអត់កើតក៏យកទៅឌីឌីថានេះលុបបែបនេះអាហ្នឹងគេហៅ format for អីហ្នឹងម៉ាស៊ីនអីចឹងរិសាតាយើងលុបក្នុងទូរស័ព្ទវាអស់ហើយប៉ុន្តែក្នុងកាមេរ៉ាវានៅអញ្ចឹងទាំងឌីក៏ជួយលុបបានសម្រាប់ហើយក៏សម្រាប់ចិត្តថាចូលព្រៃមកវិញដើម្បីយើងមកកន្លែងជំរុំយើងហើយក៏2ថ្ងៃទាំងថ្ងៃហ្នឹងគឺអត់មានបងប្អូនណាគាត់មកសារតង់សារអីយើងទេចឹងគឺសុខភាពមែនតើអញ្ចឹងគឺសម្រាប់ចិត្តថានៅសម្រាប់នៅកន្លែងនេះបានមួយយប់ទៀតដើម្បីបន្តការងារយើងនៅក្បែរក្បែរនឹងសាទឹកកន្លែងនេះគឺវាស្រស់ស្អាតច្រើនរកឃើញកន្លែងថ្មីអីចឹងបងអូខេរៀបចំអីវ៉ាន់ទីសិនគឺយើងធ្វើតាមសកម្មភាពយើងអាចធ្វើទៅបានអីវ៉ាន់អីដែលយើងគួររៀបគឺយើងរៀបតែម្ដងប៉ុន្តែហើយចង់រឹងទេមើលទៅyou
ឹកក្រៃបងស្លឹកក្រៃចែកទិញពីបងប្អូនអ្នកភូមិហើយក៏យកមកដាំយកមកដាំកន្លែងហ្នឹងដោយសារតែខ្ញុំគិតថាអនាគតទៅកន្លែងហ្នឹងគឺវានឹងកើតកន្លែងអីម្យ៉ាងហើយកន្លែងបោះតង់អីចឹងដោយសារតែកន្លែងហ្នឹងស្អាតវាសបោកន្លែងបោះតង់ច្រើនមានទឹកជ្រោះទឹកធ្លាក់ហើយក៏ព្រៃកន្លែងហ្នឹងគឺអាចគង់វងបងទិញគេមិញ1000ទេបង1000បានប៉ុណ្្នឹងនៅតំបន់ព្រៃច្រើនបើទិញផ្សារ4គុលកាប់ឲ្យវែងហ្មងតាមបាយហើយសិនបងអ
គឺវីដេអូយើងដូចរៀងខ្លីទេគឺដកដាំបាយបាត់ប៉ុន្តែក៏ថានេះដាំបាយចោលទេដោយសារតែម្ហូបយើងក៏មានដែរបងនិយាយមែនគឺខ្ញុំមានម្ហូបមកប្រទេសមួយចំនួនដែរនេះគឺជាសាច់ជ្រូកជាមួយនឹងត្រីងៀតអូមែនត្រីងៀតទេត្រីប្រឡាក់ជ្រូកក៏ប្រឡាក់ត្រីក៏ប្រឡាក់ដោយសារតែអីទេគាត់ដូចជាប្រឡាក់ច្រើនដែរចឹងក៏សម្រាប់ចិត្តថាយកបន្តិចមកសម្រាប់ហូបពេលថ្ងៃហើយក៏ចាំពេលងាយចឹងក៏ទៀតអូខេជាគឺខ្ញុំបានបេះត្រកួនដូចជាច្រើនណាស់បេះទុកខ្នងម្ខាងដាក់មកដាំផងហើយក៏ទុកហូបផងលក្រីហ្នឹងយើងដាំផងហើយក៏ទុកហូបផងដែរមួយវីដេអូយើងខ្លីពេកចឹងគឺយើងត្រូវតែទៅដាស់រកម្ហូបទីសិនដូចជាទៅរកក្តាមបងគឺអ្នកផ្ទះគាត់ចង់ហូបក្តាមអាយុលើកបាយទុកសិនអាការេះខ្លោចបាយអស់ឡើយអូជិះទៅរកក្តាមមួយខ្ញុំតរនេះអូកន្លែងជារុំចាស់យើងផងហើយក៏តរកន្លែងថ្មីផងកន្លែងថ្មីខ្ញុំដើរទៅមើលគឺដូចជាមានក្តាមច្រើនដែរតែវានៅក្នុងរុនជ្រៅជ្រៅបងមួយបងបានមួយហើយអូយធំធំមែនតែនបានមួយយើងអត់ទៅរមិញបងបញ្ចេញហើយលទ្ធផលគឺបានមួយដូចសក្តាមអត់ចេញទេក្តាមអត់ចេញក៏មិនធ្វើយើងមករកគ្រឿងរកគ្រៅដើម្បីធ្វើអាហារពេលថ្ងៃត្រង់ម៉ោង1នេះគឺជាខ្ទឹមខ្ញុំគិតថានឹងឆាខ្ទឹមបារាំងបងប្អូនសាតែខ្ទឹមបារាំងនោះទិញយូរហើយរលំដាក់២មើមបងមិញThank you.
លកហមសាច់ស្រដៀងសាច់គោតែនេះមិនមែនសាច់គោទេបងប្អូនវ៉ាវប្រឡាក់ឡើងស្វិតវាចង់រឹងបាត់ហើយប្រឡាក់តែមួយយប់ហើយត្រូវនឹងសន្ទិលវាទុកចោលមួយយប់យូរមិនទៀតវាហាន់ទៅដល់ជ្រិចជ្រិចThank you.
ចំហូបបាយហើយក៏បាយគ្នាមួយយ៉ាងអ្នកដែរសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងសុខទុក្ខជាធម្មតាមួយយ៉ាងនេះសុខទុក្ខធម្មតាទាំងបងខ្ញុំជាមួយខ្ញុំផ្ទាល់គឺលក្ខណៈថាសុខសប្បាយរហូតនៅតែបម្រើអារម្មណ៍បងប្អូនទាំងអស់គ្នានៃការផលិតវីដេអូបងប្អូនបានទស្សនាដដែលអូខេអញ្ចឹងគឺរៀបចំហូបបាយសិនមានកម្លាំងធ្វើសកម្មភាពបន្តតែមានកម្លាំងធ្វើអីក៏ចេញដែរដើរទៅមុខបានប៉ុន្តែដូចជារៀងកញ្ញេះខ្ទះខ្មៅខ្មៅថ្ងៃមុនឈានសាច់ចុះបាយyou
បានមកគ្នាបន្ទាប់ពីមួយសតុមុនខ្ញុំក៏បានហូបបាយរាល់ហើយហើយក៏ចាប់ដើមឆុងកាហ្វេមួយទៀតដែរដោយសារតែខ្ញុំចូលចិត្តហូបកាហ្វេលក្ខណៈថាចូលចិត្តបើផ្អែមផ្អែមអញ្ចឹងបងប្អូនអាចថាសម្រន់បានអញ្ចឹងប៉ុន្តែអ្វីដែលជាសំខាន់នោះគឺមេកំពុងតែបន្តរលឹមហើយក៏មានកោលេឡំផងដែរគឺសូត្រគ្រឹងគ្រឹងគ្រឹងបងប្អូនអាចស្ដាប់បាននៅក្នុងវីដេអូនោះគឺអាចលឺបងគឺពលលន់ណាអាចថារន្ទះហើយអញ្ចឹងអូខេអញ្ចឹងគឺមានហានិភ័យម្យ៉ាងដែរដោយសារតែរបស់យើងនេះប្រើនេះគឺសិតតែរបស់ដូចជាគ្រឿងដែកគ្រឿងប្រព័ន្ធភ្លើងអញ្ចឹងណាអាចថាក៏ឯងមានចរន្តឆ្លងណាបងប្អូនអញ្ចឹងហានិភ័យមួយដែរអូខេខ្ញុំទៅមើលកាហ្វេនេះសិនគឺប្រហែលជាពុះហើយមើលទៅຕົកលំសន្ទុះធំដែរហើយសាល់ម៉ូនសាច់ត្រីយើងអាំងវាចោលទៅគីឡូអាចបានបាយពេលល្ងាចវាសារតែភ្លើងវាឆេះល្អដែរឃើញភ្លើងឆេះល្អទេថាដាក់លេងលេងជាទិន្នផលដែលយើងបានធ្វើនៅកន្លែងនេះខ្ញុំមានដាំដូចតកួនហើយនៅស្លឹកគ្រៃខ្ញុំចង់យកដេងយករមៀតយកមកដាំទៀតប៉ុន្តែរមៀតទៅតដីផេះបើអាចដាំកាត់បូនត្រាមានផេះទេស្លឹកគ្រៃអាចដុះតកូននេះអាចដុះអញ្ចឹងបើសិនជាបងប្អូនអ្នក camping បើសិនជាគាត់មកគាត់អាចបេះស្លបានតកូនហ្នឹងយើងអាចបេះយកទៅមកកណាត់ទៅបានហើយដោយសារតែយើងទុកគល់វាឲ្យវាដុះបន្តទៀតអាចយកបេះយកចុងអញ្ចឹងណាអាចធ្វើហូបបានហើយនេះជំរំរបស់យើងមិនបាច់បារអស់ទេបងរងឲ្យមុនអស់ឡើងកកោកអញ្ចឹងវានឹងសល់ច្រើនអស់នេះសាច់ផុយយើងនឹងសល់សាច់3ដុំហើយនឹងត្រីងៀតដូចជាមកកតុយដែរយើងអាចអាំងទៅអាំងនឹងអាចហូបបានបង
នេះសាច់សាច់ជ្រូកអូយល្អមែនតើលកហោមញ៉ាំមកថតថ្ងៃនេះគឺខ្ញុំមានអារម្មណ៍ថាគឺសប្បាយចិត្តខ្លាំងមែនតើប៉ុន្តែអ្វីដែលជាសំខាន់នោះគឺខ្ញុំភ្លេចការងារមួយដែរនៅផ្ទះគឺសំខាន់ខ្លាំងមែនតើហើយក៏ប្រហែលជាមិនអាចបន្តនៅពេលព្រឹកទៀតទេបងអូនប្រហែលជាឆាប់ចេញទៅវិញនៅពេលព្រឹកមើលទៅដោយសារតែមានការនៅពេលព្រឹកហ្នឹងដូចជាប្រញាប់ចេញទៅក្រៅបងអូនចេញទៅក្រៅហ្នឹងគឺទៅឆ្ងាយមែនតើវីដេអូនេះខ្ញុំត្រូវបញ្ចប់ដូចជាពេលល្ងាចទេបងអូនបើមិនមកខ្ញុំមិនចាក់ចេញទៅពេលយប់បើសិនជាពេលយប់អាចនឹងភ្លៀងចឹងខ្ញុំនឹងចេញទៅពេលព្រឹកវិញបងអូនហើយក៏សង្ឃឹមថាយើងជួបគ្នាវីដេអូថ្មីនៅកន្លែងថ្មីនឹងជាថ្ងៃណាទេបានចែកផលិតម្ដងទៀតអញ្ចឹងណាប្រហែលជាសប្ដាហ៍ក្រោយអីប្រហែលជាខ្ញុំអាចចេញមកផលិតម្ដងទៀតហើយប៉ុន្តែអាចថាមិនមកតែឯងទេបងអូនអាចជាមានក្រុមឬជាមានគ្នាទេបងអូនអាចថាយើងចូលទៅជាមួយក្រុមបងឌីបានមួយជើងឬក៏ទៅជាមួយបងដេនបានមួយជើងដែរដោយសារតែភីច្រើនខ្ញុំចូលតែឯងតែឯងពេកវាអត់មានអារម្មណ៍ថាវាអត់សូវល្អមើលបងអូនវាដូចជាដដែលដដែលពេកអញ្ចឹងគឺចង់ចូលក្រុមបានមួយជើងពីរសិនអូវែកក្រោយត្រូវការទៅវងឌីបងអូនប្រហែលជាអាចទៅខាងអូជាស្ទឹងតម្រៃឬក៏អាចហ៊ូសនឹងតិចអាចថាទៅដល់កបោជ្រុងឬក៏តម្រៃពូនតម្រៃអីអញ្ចឹងប៉ុន្តែនឹកស្ដាយមួយបងអូនគឺខ្ញុំដូចជាខានចូលទៅបោះតង់ជាមួយមនុស្សម្នាក់បងអូនអាចថាដូចជាក្រុមដែរប៉ុន្តែគាត់ថាគាត់មិនសូវជាមានពេលប្រមាណអញ្ចឹងណាប៉ុន្តែគាត់ដូចជានៅខាងទន្លេអាចថាថ្មៃឈ្មោះបងវណ្ណា Official អូមែនទេបងវណ្ណា Camping អញ្ចឹងគឺគាត់ចូលចិត្តដើរព្រៃដែរបងគឺខ្ញុំចូលចិត្តគាត់មែនតើនេះសារតាទី1ហ្នឹងគឺនោះគឺគាត់តំបន់ព្រៃមួយចំនួនធំធំហ្នឹងគឺគាត់ស្គាល់ច្រើនដូចជាអូឡង់អីចឹងគឺគាត់ស្គាល់ច្រើនបើដូចជាតម្រៃពូនតម្រៃអីគាត់ស្គាល់ច្រើនអញ្ចឹងអាចថាបើសិនជាទៅមួយគាត់បានមួយជើងពីរប្រហែលជាល្អជាងដោយសារតាចង់សើបនៅភូមិសាស្ត្រនៃប៉តិនៅខាងព្រៃឡង់ម្ដងនោះគឺយើងអាចថាទៅខាងសឹងត្រៃមុនព្រៃខាងហ្នឹងគឺមានអារម្មណ៍ថាព្រៃវាធំហើយក៏កន្លែងអូនហ្នឹងក៏វាធំដូចគ្នាដែរអញ្ចឹងជាមួយប្រហែលជាសាកតែផ្សងព្រៃកន្លែងហ្នឹងម្ដងដោយសារតាកន្លែងហ្នឹងមានទឹកផងក៏មានត្រីផងហើយក៏មានឬថាមានតម្រៃទៀតបងក៏វីដេអូមួយនេះដែរគឺសូមអរគុណទៅកាន់បងបងមីងមីងពូពូដែលនៅខាងអាមេរិកអញ្ចឹងណាសម្រាប់ខែមុនដូចជាជំនួយខ្ញុំបានរៀងក្រៅដែរដោយសារតាខែមុនហ្នឹងដូចជាខ្ញុំមានទុកធរៈអញ្ចឹងគាត់បានជំនួយដូចជាអាចថា6 7នាក់ដែរបងបងមិន6 7នាក់ទេក៏4 5នាក់ដែរមានអ៊ំប្រុសផងអ៊ំស្រីផងហើយក៏ខែមុនមានអ៊ំស្រីម្នាក់អញ្ចឹងខ្ញុំអត់សូវស្គាល់ឈ្មោះគាត់ច្បាស់លាស់ទេបងដោយសារតែខ្ញុំអត់សូវជាចេះអង់គ្លេសប្រហែលអញ្ចឹងណានេះគឺគាត់បានជំនួយដូចជាកាតាបខ្ញុំមួយដែរគឺកាតាបនោះតម្លៃ75ដុល្លារអញ្ចឹងណាប៉ុន្តែគាត់ឲ្យដូចជា100ឯកានឹងកថាទិញកាតាបផងហើយក៏ទិញអីវ៉ាន់ដូចជាអីវ៉ាន់ camping មកចំនួនអញ្ចឹងគឺកាលនោះខ្ញុំបានទិញដូចជាកាតាបមួយទេបងនៅសល់លុយទៅប្រហែលក៏ដូចជាឲ្យទៅខាងបងបងដែលគាត់បានកម្ងអីវ៉ាន់ឲ្យដូចជាឲ្យម្នាក់4 10ដុល្លារដែរសម្រាប់ការគាត់ដូចជាកម្ងឲ្យអញ្ចឹងហើយក៏គាត់ក៏មិនយកទៅណាដែរលុយនឹងគឺគាត់យកដូចជាទិញអីហូបជុំគ្នាអញ្ចឹងបងថាជុំជុំក្រុមម្ដងអញ្ចឹងហើយក៏ឲ្យគាត់4 10ដុល្លារស្រាប់តែគាត់ចេញវិញដូចជា30 40ដុល្លារដែរសម្រាប់ការជុំជុំគ្នាហូបចុកឲ្យមកសបាយមកគ្រាអញ្ចឹងអូខេអញ្ចឹងក៏អរគុណមែនតើពូពូមីងមីងដែលនៅខាងអភិបាលជួយខ្ញុំនៅខែមុនអញ្ចឹងដោយសារតើខែមុនគឺម៉ាក់ដូចជាគាត់មានទុកទរៈអញ្ចឹងក៏សុំជំនួយពីខាងមីងមីងអ៊ំអ៊ំអញ្ចឹងណាហើយជាអត់មានអីបន្តទៀតទេបងហើយក៏ក្តាមយើងរកអត់បានទេដោយសារតើរយៈមុនយើងដើរចាប់ច្រើនរបស់ហ្នឹងអញ្ចឹងណាដល់ពេលចាប់ច្រើនមានអារម្មណ៍
ថាវាមានដែរប៉ុន្តែគាត់ថាវាព្រៀងបងដូចថាវាស្គាល់មនុស្សច្រើនដល់ពេលស្គាល់មនុស្សច្រើនវានៅក្នុងអូបងវាអត់ចេញពីរុនទេដល់ពេលអត់ចេញពីរុនធ្វើខ្ញុំនឹងពិបាកចាប់មែនតើយើងចាប់វាលុះត្រាតែយើងជីកដីជ្រៅជ្រៅបើកថ្មធំធំមិនអាចបានវាប៉ុន្តែអាក្រាមនេះវាចេះដែរវាចូលចិត្តទៅណាកន្លែងថ្មថ្មអញ្ចឹងកន្លែងណាដែលយើងបើកបានធ្វើបានអញ្ចឹងណាអញ្ចឹងគឺមានអារម្មណ៍ថាពិបាកដែរប៉ុន្តែបើសិនជាពេលយប់បងបើសិនជាពេលយប់យើងអាចដើរឆ្លោដើរអីវាចេញមកឯងបងដោយសារតែក្រាមនោះចូលចិត្តលេងទឹកអញ្ចឹងប៉ុន្តែក្តាមនោះក៏អត់សូវចូលចិត្តជាមួយទឹកយូរដែរដោយសារតែវាជំមោទឹកអីអញ្ចឹងណាអត់ដឹងតើគួរធ្វើអីមែនពេលល្ងាចនិយាយមែនបងគឺរៀងទាល់តែពេលល្ងាចតែបើពេលយប់វិញគឺអត់ជាបញ្ហាទេមានក្ខ្វៃហូបអីក៏ប្រែទៅកាន់ពុកម៉ែបងប្អូនហើយក៏មានរឿងក៏ចង់និយាយរឿងខ្លះៗទៅដូចពេលខ្លះទៅក៏មានរឿងខ្មោចរឿងអីក៏ចង់និយាយទៅក៏និយាយទៅខ្លះទៅក៏អត់ចង់និយាយទៅក៏អត់និយាយទៅតែប្រហែលជាបងប្អូនមួយចំនួនធំចង់ឲ្យខ្ញុំនិយាយដូចជារឿងខ្មោចអាចថារឿងពពុះអមនុស្សដោយសារតែខ្ញុំក៏ធ្លាប់ជួបច្រើនដែរនៅតំបន់ព្រៃអញ្ចឹងប៉ុន្តែខ្ញុំអាចថាកាន់ខ្លួនឯងបានបងបើសិនជាយើងខ្លាចគឺយើងមានហានិភ័យបងអាចថាយើងឈឺយើងអញ្ចឹងប្រហែលខ្ញុំឃើញខ្ញុំទប់អារម្មណ៍ខ្លួនឯងខ្ញុំទប់លះឲ្យខ្លាហានមែនទែនប៉ុន្តែទៅដល់ផ្ទះវិញបងអើយគឺចង់ថាពោះយើងប្រហោងអស់លេងហ្មងដល់ពេលយើងឃើញផ្ទាល់ផ្ទាល់អីចឹងហើយក៏អ្នកដដែលជាមួយខ្ញុំក៏តែងតែមានបញ្ហាដែរចូលបោះតង់ camping អីចឹងអាចថាលងជាមួយគ្នាហ្មងបានគាត់ពីចាំមិនសូវជាចង់ទៅជាមួយខ្ញុំទេបងថាអញមានថាកាយខ្មោចនងកាយអីចឹងណាតែបើសត្វព្រៃវិញខ្ញុំអាចលក្ខណៈថាខ្ញុំអាចការពារបានដោយសារតែខ្ញុំនៅតំបន់ព្រៃដូចជាយូរឆ្នាំដែរខ្ញុំដឹងថាសត្វណាសាហាវសត្វណាដែលមិនសាហាវអីចឹងគឺខ្ញុំអាចដឹងច្រើនពេលខ្លះទៅយើងអាចដឹងសម្រាប់សត្វដែលមកមុនកថាបានដែរបងគឺដោយសារតែយើងដូចជាមានញៀននៅតំបន់ព្រៃអីចឹងណាយើងនៅសល់ត្រីហើយក៏នៅសល់សាច់ផងដែរមិញអស់ពីដុំហើយសាច់ចុះឯកគិតថានឹងរៀបចំបាយបានមួយម៉ាត់ពីរប៉ុន្តែអត់ថតទេបងមកទៅហូបយកតែមែនតែនតែម្ដងអូខេអញ្ចឹងគឺសកម្មភាពប្រហែលជាបញ្ចប់ទៅពេលនេះឯងមកទៅបើសិនជាអាចក៏ប្រហែលជាមិនអាចបន្តទៀតបងបើសិនជាបន្តទៀតក៏មិនដឹងថាបន្តអីដែរបើបន្តទៅព្រឹកមានតែដាក់បាយហូបទៀតហើយដាក់រកក្រាមដាក់រកបន្លែព្រៃហ្នឹងមិនតែមិនហូបបាយអស់កោសន្តិមុនទេតែលព្រីនោះនៅក្នុងថង់ក៏ទលៀងមិនបាទជាចុងក្រោយក៏សូមអរគុណបងប្អូនអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហើយក៏ខ្ញុំពិតជាសោកស្ដាយមែនទែនដែលអាចបន្តទៅយប់បន្តទៀតដោយសារតែមានការនៅផ្ទះយ៉ាងធំបងប្អូនហើយជាបងប្អូនថាវីដេអូធ្វើអីកំបុតអញ្ចឹងតាមការពិតខ្ញុំចង់បំពេញទៀតបងចង់បានភាគ2ពេលព្រឹកអញ្ចឹងបន្តដល់ពេលស្អែកប៉ុន្តែបើសិនជាយើងធ្វើពេលស្អែក
អញ្ចឹងពេលព្រលឹមឡើងហ្នឹងគឺទៅផ្ទះគឺអត់ទាន់ហើយក៏យើងត្រូវការទៅឆ្ងាយហ្នឹងក៏អត់ទាន់ដែរដោយសារតែពេលព្រឹកយើងត្រូវទៅជួបគេអញ្ចឹងណាបងចាំទៅជួបខ្ញុំបាទខេនតូបញ្ញានៅវីដេអូថ្មីនៅកន្លែងថ្មីអាចថាចូលទៅជួបក្រុមមួយជើងបងអាចថាទៅប្រៃឡង់កថាបានហើយក៏ទៅខាងជាមួយបងបណ្ណាកថាបានដែរបាយបាយអញ្ចឹងគឺសកម្មភាពមានតែប៉ុណ្្នឹងជម្រាបលាបងប្អូនគ្នា